Facebook tam Catholic Live Channel del yung ban bankat mate maini dan bait fedomnach muy bon pon no krong tuklumbat nei covid op ramboun yung ban zda pat bot kompi no krong rodao bon chomlong at tiboun del tie pelvelier dan bait koru pre Yesu del tie kru conviel do la pre Yesu del tie kru conviel do saboro no krong at bot tipi yung ban zda pon bain men Petmen, preongs rolanjung rohot, dolte hou jung ta, tie botida robo preong. Niet hier domnung moei del jung sabaichet stap, no knong pelvelier do pibani, doi dung ta, tu bejum pibako daoi, tu bejum in arom ta ekau ko daoi, tu bejum in arom ta, jung dung tona, sobtrai, e dung pelna, covid op ramboun, leng lutloa, no le tuk de jung, yang tik, yung bans da pre bang tulni, pre angs rolan yung, roho dolte hau yung ta, tia botida robo pre ang. E ne pel yung deng ta, yung tia botida robo pre ang, yung yol ta petmen, yung tia botrei, robo pre beida, dels rolan yung menten. Dutchne, trani ne pel yung keun, pre Yesu del tia kru convil do saboro, dot yung ban rip chom ne kron vi hier yung, yung kun kru convil do saat del compon kan kon chiem mui nang chiem no chumvin ti kru convil do saboro del squal conte del squal chmu del squal somleng del squal arom del squal kapiba ka sabai del squal segedei sankem kru convil do saboroni squal yung yang chba nang ta yung squal kru convil do saboro del srolan yung dol kom retnung. Tampet, pre Yesu tia kru convil do saboro del sokchet subedo tivet, tia vei del yung ban korup ne krong trai bon chomlong, pre Yesu ban saoiti vankout, pre Yesu min prechun roulang win. Nan trani ku pre Yesu del srolan yung do kompul, pre Yesu del bombra yung, pre Yesu del min pre harutei smotrong chupu yung, pre Yesu del nainoam au yung chol ne knong soben do pisse, del pre timcha mien som rapi poplo. Do sa bon pontieti srolagne, no pel yung zda pre beida, srolagne yung roho dol agnieta yung tia botrei rbo pre beida, yung yol ta pre beida min kom rumka srampiung te comme rumka rbo prebeda srampiung te oqa au yung popin do sope menko le pain deini au yung popin do segedei soksang le pain deini nang nai noam au yung te okni chorum no krong kom rumkani do ito tiene ko song pre retrobo pretimcha le pain deini bon potiti solagne you me men nexi chnul men squal metcha Nexit schnul chete yoksi prakai tapanang. Nexit schnul men rover vol pel no min panyhana mui. Dot yung zdap no kompi pel min chochok mokam konchiem nexit schnul roto. Do sa me men chiem pto al kloon. Me men fong pto al kloon. Kwat men rover volte. Kwat meul tamang kwat si prakai hai to deik somra min panyhana mui katlang ko deik lo doi knir. Petmen, yemen men nexit chnulte, yung tienek bomra, robo pretimcha, yung tie botrei, robo pretimcha, del preong ban tirel. Mon pontieti srolagne, trani ne knong tiviti hasoprambei, del yung atitan srap katrahau, samdai pap Francisco ban sose sa, chun dol Chris Boresat yung te chun dol juve neri te Nung krong sa robo samdai pap yok Santa Joseph del tia nexotcheret, Santa Joseph del tia sfamei robo prenie Marie, Santa Joseph del tia opuk robo pre Yesu, Santa Joseph del tia upakarak rei nei presacum robo yung, to tia kom ru, dembe yo yung yol, un pi kom rumka robo pre chimcha, son apiung te Pel yo meul Santa Joseph, ti mou yung deng ta, pretimcha yol chveng yol dungchet roboyeung pretimcha deng en pe vei del min krongchet roboyeung ne pretimcha chong son dungchet roboyeung dembe au dungchet roboyeung pchoab nung prehartei robo pretimcha
ដើម្បីយើងទាំងអស់គ្នាចូលនៅក្នុងគម្រោងការដ៏អស្ចារ្យរបស់ព្រះអង្គសម្រាប់ពិភពលោកជាពិសេសនៅក្នុងកាឡាទេសាដ៏ពិបាកនេះដែលបងប្អូនរបស់យើងបាត់បង់សេចក្តីសុខដែលបងប្អូនរបស់យើងកំពុងភ័យខ្លាចមែនទែនដែលបងប្អូនរបស់យើងមួយចំនួនអាចមានមហូបអាហារដែលបងប្អូនរបស់យើងមួយចំនួនធំកំពុងដេកនៅមន្ទីរពេទ្យនឹងពីមួយថ្ងៃទៅមួយថ្ងៃទទួលមរណភាពទូទាំងពិភពលោកក្តីនៅប្រទេសកម្ពុជាក្តីដូចពីម្សិលមិញយើងមាន10នាក់ដែលទទួលមរណភាពដោយសារ COVID-19 ហើយមិនគិតបងប្អូនដែលស្លាប់ដោយសារជំងឺនានាថែមទៀតដោយសារសង្គ្រាមដោយសារទុក្ខលំបាកនៅក្នុងពិភពលោកបងប្អូនជាទីស្រឡាញ់ព្រះជាម្ចាស់មានគម្រោងការនិងព្រះជាម្ចាស់ឆ្វេងយល់ដងចិត្តរបស់យើងដោយសារព្រះសម្បត្តិខ្ញុំស៊ូនៅពេលនេះខ្ញុំស៊ូដល់យុវនារីយុវជនម្នាក់អនាគតចង់ធ្វើអីប្រហែលមានខ្លះចង់ធ្វើជាគ្រូខ្លះចង់ធ្វើជាប៉ូលីសខ្លះចង់ធ្វើជាអ្នកធ្វើការអូហ្វីសយើងដឹងហើយប៉ុន្តែអនាគតជាពិសេសយើងចង់មានសុភមង្គលដ៏ពិតប្រាកដអនាគតយើងចង់មានគ្រួសារពុពេញដោយសេចក្តីសុខនិងអនាគតប្រហែលមានបងប្អូនខ្លះចង់បម្រើព្រះសហគមន៍អស់មួយជីវិតទៅតាមបាញ់មិញយើងបានស្ដាប់សក្ខីភាពរបស់បងស្រីសូភីថ្ងៃនេះបងស្រីសូភីមិនរៀបរាប់ពីការថ្កោលហៅរបស់គាត់ពីដើមប៉ុន្តែថ្ងៃនេះបងស្រីសូភីបង្ហាញអំពីផ្លែនៃការថ្កោលហៅរបស់គាត់អំពីអំណរសប្បាយដែលគាត់មានព្រះជាម្ចាស់បានថ្កោលហៅគាត់និងនៅក្នុងកាលៈទេសៈដ៏ពិបាកនេះបងស្រីសូភីដែលភ្ជាប់ជាមួយព្រះជាម្ចាស់បម្រើគម្រោងការរបស់ព្រះជាម្ចាស់អស់ពីសមត្ថភាពដោយបម្រើនៅក្នុងសេចក្តីស្រឡាញ់ជាពិសេសក្មេងៗពីការនៅតាមភូមិនៅតាមផ្ទះនិងដោយខិតខំរៀបចំវិហាររបស់យើងដើម្បីឲ្យស្អាតបំផុតដើម្បីបងប្អូនដែលអត់មានឱកាសចូលព្រះវិហារឲ្យចូលរួមជាមួយយើងនៅក្នុងសេចក្តីសុខនិងដើម្បីឲ្យព្រះជាម្ចាស់មានសេចក្តីសុខសាន្តនៅក្នុងព្រះហឫទ័យរបស់ព្រះអង្គដែរនេះជាផ្លែនៃការថ្កោលហៅការថ្កោលហៅដើម្បីអីដើម្បីបម្រើនិងដើម្បីទូលង្វព្រះជាម្ចាស់នេះជាក្រុមបងស្រីសូភីនិងខ្ញុំសង្ឃឹមហើយខ្ញុំជឿថាយើងមានយុវជនយុវនារីជាពិសេសយុវនារីមួយចំនួនយុវនារីចាស់ក៏ដោយសារមិនមែនសម្រាប់យុវនារីថ្មីយើងមានយុវនារីមួយចំនួនអាយុ30គេហៅយុវចាស់ណាដែលអាយុ40អត់បានយកប្តីទល់ពេលវេលាដើម្បីចូលនៅក្នុងក្រុមបម្រើព្រះយេស៊ូវអស់ពីដួងចិត្តដើម្បីឲ្យព្រះសាគមរបស់យើងមានជីវិតដើម្បីឲ្យយើងមានសញ្ញាសម្គាល់មួយប្លែកយើងជាជនជាតិខ្មែរយើងបម្រើព្រះសាគមរបស់យើងតាមរយៈកាលៈទេសៈដ៏ពិបាកនេះគឺស្រឡាញ់របៀបប្លែកកាលៈទេសៈដ៏ពិបាកនេះគឺអធិដ្ឋានរបៀបប្លែកអំបានមិញយើងបានឃើញយុវជនរបស់យើងនៅក្នុងភូមិភាគភ្នំពេញទាំងមូលដែលអធិដ្ឋានតបបិទ្ធព្រះនាងម៉ារីអូព្រះបិតាអើយនេះជាកម្លាំងសម្រាប់យើងពីម្សិលមិញខ្ញុំបានប្រជុំជាមួយមេយុវជននៅក្នុងភូមិភាគភ្នំពេញជាពិសេសនៅក្នុងតំបន់ភ្នំពេញជាក្រុងភ្នំពេញរាជធានីភ្នំពេញនិងតាក់ម៉ៅបាសាក់មេគង្គដែលកំពុងពិបាកជាងគេនៅតាម Zoom ពីម្សិលមិញយើងនៅ30នាក់40នាក់ដែលកំពុងចែករំលែកទុក្ខលំបាកសេចក្តីសង្ឃឹមប៉ុន្តែដែលបង្ហាញដែរការលើកទឹកចិត្តនៅពេលយើងជួបគ្នាទោះបីឆ្ងាយពីគ្នាយើងមានឱកាសដោយដឹងថាយើងអធិដ្ឋានសម្រាប់គ្នាទៅវិញទៅមកហើយយើងស្រឡាញ់គ្នាទៅវិញទៅមកដូច្នេះបងប្អូនជាទីស្រឡាញ់ជាពេលវេលាដើម្បីស៊ូខ្លួនឯងតើព្រះជាម្ចាស់មានគម្រោងការអីសម្រាប់ខ្ញុំជាពេលវេលាដើម្បីមើលសន្តាយ៉ូសេហ្វជាពេលវេលាដើម្បីមើលគ្រូកងវិលដ៏សាបរោះដែលស្រឡាញ់យើងអស់ពីដួងចិត្តសន្តាយ៉ូសេហ្វដូចសម្ដេចប៉ាបបានរំលឹកនៅក្នុងសាលិការបស់សម្ដេចប៉ាបសន្តាយ៉ូសេហ្វនៅក្នុងសុបិនរបស់គាត់សុបិននិមិត្តបានឃើញព្រះជាម្ចាស់មានព្រះបង្ទូលមានព្រះបង្ទូលសូមយកព្រះនាងម៉ារីជាប្រពន្ធមានព្រះបង្ទូលសូមចេញពីអ៊ីស្រាអែលទៅប្រទេសអេស៊ីបមួយរយៈដើម្បីការពារតែរក្សាក្រុមគ្រួសារដ៏វិសុទ្ធដោយសារស្ដេចអេរ៉ូតចង់សម្លាប់កូនង៉ែតេអូនិងសន្តាយ៉ូសេហ្វបានធ្វើតាមសុបិននិមិត្តនេះដើម្បីចូលនៅក្នុងគម្រោងការរបស់ព្រះជាម្ចាស់ដូច្នេះឲ្យយើងជ្រាបនៅក្នុងដួងចិត្តរបស់យើងតើយើងមានសុបិននិមិត្តអីខ្លះតើសុបិននិមិត្តនេះមិនមែនសុបិននិមិត្តដែលមកពីព្រះជាម្ចាស់ផ្ទាល់ដែលចង់ឲ្យយើងចូល
នៅក្នុងគម្រោងការដើម្បីកសាងពិភពរបស់យើងពោពេញដោយសេចក្តីសុខសាន្តសូមតាយូសេហ្វជាអ្នកបម្រើអូមួយជីវិតបម្រើព្រះជាម្ចាស់បម្រើព្រះនាងម៉ារីជាស្វាមីបម្រើព្រះយេស៊ូវជាឪពុកបម្រើក្រុមគ្រួសាររបស់គាត់ជាមេគ្រួសារបម្រើការងារជាជាងឈើបម្រើអ្នកភូមិជាអ្នកនៅក្នុងភូមិណាសារ៉េតបម្រើហើយនេះជាអ្វីដែលយើងត្រូវតែធ្វើយើងមិនមែនអ្នកស៊ីឈ្នួលយើងជាអ្នកបម្រើដែលមានចិត្តស្រឡាញ់ដែលមានចិត្តអាណិតដែលមានចិត្តមេត្តាដែលមានចិត្តលើកលែងទោសដែលមានចិត្តលើកទឹកចិត្តដែលមានចិត្តធ្វើដំណើររហូតដល់សុខចិត្តស៊ូបដូរសម្រាប់បងប្អូនឯទៀតហើយយើងឃើញសប្តាហ៍នៅក្នុងភូមិភាគភ្នំពេញយើងគិតខំជួយគ្នាទៅវិញទៅមកខ្ញុំបានបង្កើតយុទ្ធសាស្ត្រព្រះសាគុំកាតូលិកភូមិភាគភ្នំពេញដើម្បីឲ្យយើងចូលយ៉ាងជ្រៅនៅក្នុងទុក្ខលំបាករបស់បងប្អូននៅក្នុងរាជធានីភ្នំពេញដូចជានៅក្នុងតាខ្មៅដូច្នេះខ្ញុំរំលឹកសប្តាហ៍យើងមិនអាចជួយដូចជាសង្គ្រោះមនុស្សទេមានរដ្ឋាភិបាលដែលធ្វើការអភិសមត្ថភាពមានអង្គការមនុស្សធម៌មួយចំនួនដែលខិតខំយកចិត្តទុកដាក់ក្នុងនេះខ្ញុំមានអង្គការកាតូលិកយ៉ាងច្រើនដែរដែលជាដៃគូយ៉ាងជិតស្និទ្ធជាមួយព្រះសាគុំកាតូលិកដែលថ្ងៃស្អែកខ្ញុំជួបគ្នាម្ដងទៀតប៉ុន្តែជាពិសេសនៅក្នុងនេះខ្ញុំមានគ្រីស្ទបរិស័ទយើងមានគ្រីស្ទបរិស័ទមួយរូបនៅក្នុងទីក្រុងភ្នំពេញនៅក្នុងទីក្រុងតាខ្មៅខ្ញុំរំលឹកថ្ងៃនេះដល់គ្រីស្ទបរិស័ទដែលកំពុងស្ដាប់ខ្ញុំសូមបើកភ្នែកបើកត្រចៀកបើកបេះដូងប្រសិនបើឃើញអ្នកជិតខាងដែលពិបាកប្រសិនបើឃើញគ្រួសារដែលមានទុក្ខលំបាកប្រសិនបើឃើញបងប្អូនដែលអាចមានកន្លែងស្នាក់នៅចិត្តកន្លែងយើងសូមទូរស័ព្ទថ្ងៃនេះយើងមានតែទូរស័ព្ទ hotline ដែលយើងបានរៀបចំតាមដំបងនីមួយមើលសាលីកាត់របស់ខ្ញុំមានតែនឹងពេលយើងផ្សាយទេសនានេះយើងដាក់លេខទូរស័ព្ទថែមទៀតសូមទូរស័ព្ទដើម្បីបដូរសក្ខីភាពបើសិនបើយើងជាគ្រីស្ទបរិស័ទយើងអាចមើលអ្នកតូចតាចបើសិនបើយើងជាអ្នកគ្រីស្ទបរិស័ទអាចមើលអ្នកកំពុងរងគ្រោះដល់កំពូលអ្នកណាអាចមើលទោះជាបងប្អូនជាទីស្រឡាញ់សូមមើលជាពិសេសយុវជនយុវនារីជាពិសេសបងប្អូនដែលជាកាតូលិកនៅក្នុងទីក្រុងភ្នំពេញដើម្បីប្រាប់ព័ត៌មានដើម្បីយើងរៀបចំសប្តាហ៍យើងគិតខំរៀបចំតាមសមត្ថភាពយើងបានទទួលលុយមួយចំនួនបងប្អូនដែលចង់ផ្ញើលុយតាម ABA ថែមទៀតសូមផ្ញើទៅយើងមានលេខដែលយើងកំពុងមើលតាម screen របស់យើងមានមហោបអាហារខ្លះបងប្អូនអាចផ្ញើអ្វីដែលយើងមានសប្តាហ៍នៅតាមជនបទនៅតាមខេត្តតាមកន្លែងព្រះសាគុំដែលមានយើងគិតខំធ្វើពីដើមមានខ្លះគេថាលោកអភិបាលធ្វើកសិដ្ឋានដើម្បីអីឲ្យលោកអភិបាលប្រកាសដំណឹងល្អទៅលោកអភិបាលអត់ត្រូវការតាមបន្លែទេឲ្យលោកអភិបាលទៅនិយាយអំពីព្រះយេស៊ូវទៅលោកអភិបាលអត់ត្រូវការចិញ្ចឹមជារុកទេឲ្យលោកអភិបាលសម្រួលធម៌មេទេសនាទៅលោកអភិបាលអត់ត្រូវការដាំអំពៅដាំស្វាយឲ្យលោកអភិបាលធ្វើអកេសញ្ញាទៅប៉ុន្តែព្រះយេស៊ូវបានគិតទាំងមហោបអាហារទាំងអធិដ្ឋាននៅពីដើមយើងមានកន្លែងយូរឆ្នាំហើយកន្លែងភ្នំវល្លិដែលសពថ្ងៃខ្ញុំហៅកសិដ្ឋានឋានស៊ូកដែលយើងព្រះគុណព្រះជាម្ចាស់ដោយសារយើងមានបន្លែច្រើននៅថ្ងៃច័ន្ទយើងផ្ញើបន្លែរាប់រយគីឡូនៅពីប៉ុន្មានខែជំរុញឲ្យបង្កើតសេរយើងមានយ៉ាងច្រើនសប្តាហ៍នៅកាន់សាលាសន្តាហ្វ្រង់ស៊ុយអេកេតេសាលាសន្តាប៉ូលនៅតាមភូមិនៅតាមវត្តដែលកំពុងដាំបន្លែនិងប្រមូលផ្ញើទៅភ្នំពេញដោយសារនៅភ្នំពេញអបផ្សារដូច្នេះអរគុណព្រះជាម្ចាស់ដែលប្រទានមហោបអាហារយើងមានជារុកយើងមានអំពៅយើងមានស្រូវសប្តាហ៍យើងកំពុងកិនស្រូវយ៉ាងច្រើនដើម្បីផ្ញើរាប់តោនទៅភ្នំពេញដូច្នេះនេះជាគ្រួសារមួយដែលកំពុងជួយគ្នាទៅវិញទៅមកយ៉ាងជាស្ដែងសេចក្តីស្រឡាញ់គ្មានព្រំដែនសមត្ថភាពដែលយើងមានព្រំដែនប៉ុន្តែរួមជាមួយព្រះជាម្ចាស់ពេលយើងចូលនៅក្នុងគម្រោងការរបស់ព្រះជាម្ចាស់ព្រំដែនដូចជាអស់ហើយដោយសារព្រះハរតីស្រឡាញ់របស់ព្រះជាម្ចាស់គ្មានព្រំដែនណាមួយសោះដូច្នេះបងប្អូនជាទីស្រឡាញ់យើងបន្តចូលរួមនៅក្នុងគម្រោងការរបស់ព្រះជាម្ចាស់ប៉ុន្តែយើងត្រូវតែជាអ្នកដែលមានចិត្តស្មោះត្រង់ដូចសន្តាយូសេហ្វមានចិត្តស្មោះត្រង់ចំពោះព្រះជាម្ចាស់ជាពិសេសនៅក្នុងការអធិដ្ឋាននៅក្នុងការលើកទឹកចិត្តគ្នាទៅវិញទៅមក
ដូច្នេះយើងមិនតែចិញ្ចឹមគ្រាប់ទេប៉ុន្តែព្រះសាគុំត្រូវការគិតយ៉ាងច្បាស់លាស់ធ្វើយ៉ាងម៉េចដើម្បីឲ្យលើកទឹកចិត្តបងប្អូនដែលកំពុងភ្ជាប់នៅក្នុងបន្ទប់ដ៏ទូចមួយភ្ជាប់នៅក្នុងផ្ទះមិនអាចទៅវិហារបានទេមិនទៅអធិដ្ឋានមិនអាចជួបគ្នាជាមួយបងប្អូនមិនអាចដើរលេងមិនអាចធ្វើអីសោះជាប់នៅក្នុងបន្ទប់ពីព្រឹកដល់យប់ពីយប់ដល់ព្រឹកគេថាដល់ថ្ងៃទី28ខែនឹងប៉ុន្តែឥឡូវនេះយើងឃើញគេតែងពីអាទិត្យហើយនឹងពីអាទិត្យហើយប្រហែល1ខែទៀតថ្ងៃនេះយ៉ាងតិច600នាក់ដូច្នេះបងប្អូនជាទីស្រឡាញ់យើងបានបង្កើត Catholic Life Channel Catholic Life Channel យើងឃើញនៅក្នុង screen របស់យើង Catholic Life Channel ដើម្បីជួយឲ្យយើងទាំងអស់គ្នាឲ្យមានឱកាសដើម្បីអធិដ្ឋានដើម្បីមើលរឿងព្រះយេស៊ូវដើម្បីស្ដាប់ព្រះគម្ពីរដើម្បីចូលជាមួយសម្ដេចប៉ាប Catholic Life Channel ជាឱកាសមួយដើម្បីឲ្យយើងមានពេលវេលានៅក្នុងមួយថ្ងៃដើម្បីភ្ជាប់ជាមួយព្រះជាម្ចាស់ថែមទៀតដូច្នេះខ្ញុំអញ្ជើញបងប្អូនមើលផ្ទាល់ដល់ម៉ោងមើលម៉ោងក្រោយម៉ោងក៏បានដែរជាមួយកូនយើងមានរឿងទូកាតាដែរដើម្បីឲ្យយើងរួមគ្នាមានកម្លាំងកាយកម្លាំងចិត្តដោយបង្ហាញថាយើងជាគ្រីស្ទបរិស័ទដែលធ្វើដំណើរនៅក្នុងគ្រប់វិស័យនៃសង្គមបច្ចុប្បន្ននេះនៅក្នុងគ្រប់វិស័យដ៏ជាអតិភិបសម្រាប់មនុស្សផ្លូវកាយផ្លូវចិត្តផ្លូវវិញ្ញាណដើម្បីឲ្យយើងរួមគ្នាមិនបាត់បង់សេចក្តីសង្ឃឹមកុំឲ្យយើងបាត់បង់សេចក្តីសង្ឃឹមបងប្អូនជាទីស្រឡាញ់យើងមិនមែនអ្នកស៊ីឈ្នួលទេយើងជាអ្នកបម្រើដែលស្រឡាញ់ដែលអាណិតដែលអធិដ្ឋានយើងមើលសន្តាយូសេហ្វដែលជាគំរូសម្រាប់យើងទូលងវព្រះយេស៊ូវដែលជាគ្រូគង្វាលដ៏សប្បុរសតាមរយៈសន្តាយូសេហ្វឲ្យយើងទាំងអស់គ្នាមើលឃើញគម្រោងការរបស់ព្រះជាម្ចាស់សម្រាប់យើងជាពិសេសយុវជនយុវនារីយើងអធិដ្ឋានដើម្បីឲ្យយើងទាំងអស់គ្នាទៅជាអ្នកបម្រើដែលមានចិត្តស្មោះត្រង់ចំពោះព្រះជាម្ចាស់ដើម្បីឲ្យយើងឆ្ងាយឲ្យយើងចេញផុតពីទុក្ខលំបាកដែលយើងកំពុងជួបប៉ុន្តែដោយដឹងថានៅក្នុងពេលវេលាដ៏ពិបាកនេះនៅក្នុងកាលៈទេសៈដ៏ពិបាកនេះយើងជាគ្រីស្ទបរិស័ទយើងជាព្រះសាគុំកាតូលិកយើងយកចិត្តទុកដាក់ដើម្បីសម្ដែងធម៌មេត្តាករុណាដោយសារពិតមែនព្រះជាម្ចាស់ជាព្រះបិតាមានចិត្តធម៌មេត្តាគ្រប់ពេលវេលា Chúaមានចិត្ត